និងត្រីវិលមកកាន់កម្មវិធីពេញចិត្តអស់ថ្ងៃអាទិត្យរបស់យើងវិញហើយប្រហែលជាកំពុងតែរងចាំហើយព្រោះថាសុខជនអស់គ្នាក៏បានទាយដែរទៅតាមគេថាដូច្នេះប្រហែលជាកំពុងតែរងចាំថាតើនៅណាមួយដែលជាអ្នកចេះជ្រឿងច្រើនភាសាតាមពិតមិនថានេះខ្ញុំមិនថាគណៈកម្មការរួមជាមួយនឹងតារាកិត្តិយសទាំង3រូបទេប៉ិតជាពិបាកក្នុងការទូទាយដូចគ្នាព្រោះមិនដែរស្គាល់សោះឆោលឺឆាក់សួរយកសួរយកអីតាមពិតមិញបើសិនជាបានបញ្ចេញសម្លេងតាំងទីកុំញែកពេកអ្នកបងប៉ែនរត់អត់ទេមែនតែបងបានលឺសម្លេងតែបន្តិចក៏អត់ចិត្តដែរចិត្តបានលឺហើយបាទបងបងទាំងអស់គ្នាចាំមកផ្លែបងបន្តិចទៀតគាត់នឹងមិនចេញសំខាន់ភាពចិត្តបានលឺហួសពេលអីហ្នឹងអូនទៀតអត់ទេចាំទីហើយចាំចាបាទឥឡូវមិញបញ្ជាក់ម្ដងទៀតក្រុមទី1គឺយកធីតាបាទហើយក្រុមទី2ខាងនេះចាណែបាទក្រុមទី3បងចន់ចាំខាងនេះដែរបាទឥឡូវបងរត់ប្រគល់ទូទាឲ្យបងរត់ប្រកាសតាតាអ្នកណាម្នាក់ជាអ្នកចេះច្រើនភាសាប៉ិតប្រកាសចាតាមប៉ិតមើលពួកគាត់កាន់ក្បាលមីក្រូទៅទំនងចាតាប៉ិតធីតាកាន់ទំនងកណ្ដោបដៃពីរតែម្ដងដាក់ចំតែម្ដងចាអូកាន់ទំនងកាន់តែអញ្ចឹងហ៎ចាទំនងជួយចិត្តជ្រៀងចាអូអ្នកជួយចិត្តជ្រៀងដល់កាន់អញ្ចឹងហ៎ហ៎ចាកាន់អញ្ចឹងចាដៃពីរមានតែរ៉ូលីនអាមានតែរ៉ូលីនទេតាមប៉ិតទៅបងអ្នកបងប៉ែនរត់ក៏មិនកាន់អញ្ចឹងដែរចាបងជំនាន់នោះសើកាន់នេះធ្វើចិនមីក្រូធ្លាក់ពីលើមកចាំជួយដាក់ឆ្កប់ចាបងរត់បងរត់ជួយដាក់សាលើកបងជិះធ្លាក់បានមកហើយនឹងឯងសៅនោះខ្ញុំចិត្តរំលឹកតែព្រោះមិនដឹងខកគេបងអើអ្នកបងអ្នកបងប៉ែនរ៉នអូនជួយលើកអាវឲ្យបាននេះបងបាយចាំបងលើកខ្លួនឯងបានគាត់ប្រកាសតែប្រងមិនមានឯគូគេបាទបាទឥឡូវនេះទីជនទាំងអស់បាទរួមចាំការប្រកាសលទ្ធផលឥឡូវនេះបងរត់នឹងប្រកាសតាអ្នកណាម្នាក់ចេះជើងច្រាមភាសាសម្រាប់អ្នកដែរមានត្រូវអត់មានត្រូវអត់មានត្រូវអត់ចាំគេដែរមានត្រូវអត់មានត្រូវអត់អូមានហើយបានច្រើនភាសាជាងគេនៅក្នុងចំណោមអ្នកទាំង3គឺឈ្មោះឈ្មោះទទួលពីណៃអ្នកទីខោទទួលពីណៃបាទហ៊ានលេងហៃយ៉ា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 ហៀងសង្ឃឹមហីឈ្មោះទីលាក់ឈ្មោះស្អីគឺឈ្មោះធីតាអរគុណសាទរអូយខ្មាស់គេណាហមឯងចាតាទី1ណាផ្លប់រៀនមួយគ្នាណាបាទបាទសុំសារភាជាស្ងាត់សុំសារភាជាស្ងាត់បងបងអឺអត់ថាមានអ្វីបន្ថែមទេអាយរំភើបរំភើបខ្ញុំចង់ដឹងពីនៃ6 4នាក់ទៀតនោះវិន័យអីគេពូចាំមកផ្លែតខ្ញុំចង់ដឹងចង់ហិននេះស៊ីមកខ្ញុំចង់ដឹងហើយតាពីនៃស្អីជីធីតាប្រកាសកាន់មែនគឺទេ2ជាន់ទៀតហើយបាទទីជនអរគ្នាឥឡូវនេះយើងអញ្ជើញអ្នកទាំង2រូបដែលគាត់ជួយមកបឆោតអញ្ជើញទៅក្រោយសិនហើយយើងនឹងឲ្យធីតានៅនេះដើម្បីបង្ហាញពីរូបគេសម្បកូនអូនបាទសម្បកូនច្រើនចាមកឈរជឹងក៏បានលុយដែរចាអរគុណចាបាទចាអរគុណហើយអឺបាទប៉ែកខណារីរបស់យើងគាត់ឈ្មោះថាធីតាធីតាអាយុប៉ុន្មានហើយអាយុប៉ុន្មានហើយអូនទៅនៅក្នុង Facebook ពួកគាត់ស្គាល់ខ្ញុំថាចេះស៊ីយុនប៉ុន្តែដោយសារនេះខ្ញុំអត់ចង់ឲ្យពួកគាត់ទីត្រូវទៅខ្ញុំប្រាប់ឈ្មោះខ្មែរទៅហើយចេះភាសាអីខ្លះឈ្មោះខ្ញុំនៅ Facebook ហាន់តាយុងដែរចាតាប៉ិតចាំបងចាប់អារម្មណ៍បងស្រីត្រង់បងស្រីរកនឹកឈ្មោះខ្លួនឯងតាក់ចាធម្មតាចាំបើសិនជាឈ្មោះដែល nickname ទៅតដាក់លៀបលៀបគឺតាក់អស់ចាបងមើលចំណុចច្រើនចាគឺបងកាន់ក្បាលមេក្រូនិយាយខុសហ្មងបាទអញ្ចឹងបាទខ្ញុំចង់ចែករំលឹកទៅជួយម្ដងទៀតអ្នកដែលឈ្នះនោះគឺក្រុមរបស់ចាចាក្រុមខ្ញុំក្រុមខ្ញុំបងសុរិតាបាទបាទខ្ញុំចាំប្រាប់គេមកផ្អត់ស្បែកខ្ញុំហើយគេទៅដៃក៏មិនផ្អត់ទេមកខ្ញុំថាដើរដែរតែប៉ុន្តែខ្ញុំចង់ប្រាប់តាគាត់ហេតុអីបានជាខ្ញុំថាអត់ទេបងខ្ញុំសុំយកទី1ឯងខ្ញុំថាយកមិនផ្អត់បាទបាទឥឡូវអ្នករៀបចំកម្មវិធីគាត់ឥឡូវបាញ់និយាយអីទៀតទេអ្វីខ្ញុំដែរឈ្នះអាយខ្ញុំជាអ្នកតការហើយត្រៀមតាពីណៃទៅបាញ់និយាយទៅខ្ញុំចង់កាច់អ្នកបងប៉ែនរ៉នដែលសារខ្ញុំចង់ទទួលការពីណៃកាលណាក្នុងកម្មវិធីគេពីណៃយើងបានថាយើងល្បីជាងគេហើយអត់ចាតាប៉ុតទេចាខ្ញុំទីខោតាប៉ុតអ្នកខ្ញុំចង់កាន់ដងដែលមានអ្នកទទួលពីណៃល្បីជាងអ្នកទទួលជ័យជំនះហ៎បាទអ្នកចាញ់ល្បីវិញឥឡូវចេះបងៗទាំងអស់អរគុណច្រើនឥឡូវយើងងាកមកជួយពីគាត់វិញសម្រាប់អារម្មណ៍យ៉ាងម៉េចដែរចូលរួមក្នុងកម្មវិធីពេញចិត្តអត់ថ្ងៃអាទិត្យរបស់យើងបាទនេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយក៏ដូចជាទទួលបានបទពិសោធន៍ថ្មីថ្មីច្រើនពីព្រោះនេះខ្ញុំអត់ធ្លាប់ចូលក្នុងកម្មវិធីក្នុងទូរទស្សន៍ផ្សេងផ្សេងពីមុនមកបាទហើយអ្នកទាំងពីរមិញនេះជាអ្នកណាគេដែរបងប្អូនឬមិត្តភក្តិអឺអត់ផងនេះខ្ញុំអត់ធ្លាប់ស្គាល់គាត់ដែរអត់ដែរស្គាល់ដែរកម្មវិធីជាអ្នករៀបចំចាចាបងចាប់អារម្មណ៍ពេលមាត់អូននិយាយដោយអត់សើហើបដោយរូលីនសោះរូលីននិយាយអីហាមាត់ធំធំហ៎តែសម្រាប់រូលីននៅថ្ងៃសៅរ៍ទេសុំសារបងរ៉នសុំសារបងណាដែលធ្វើឲ្យបងចាប់អារម្មណ៍អត់បានណាដោយសារអីពេលចាប់ដើមកម្មវិធីក៏អត់និយាយហ្មងចាអត់ស្អីនិយាយដូចអញ្ចឹងហ៎អញ្ចឹងមិនទៅទីខុសប៉ិតចាំមានចំណុចជាច្រើនប៉ិតចំណុចពិសេសហ៎ដែលនាងខ្ញុំសួរបាត់យ៉ាងផ្សេងចា
ពីព្រោះអីបើសិនជាអ្នកដែលគាត់ចូលចិត្តបတ်ភាសាបរទេសច្រើនគាត់ស្គាល់ហើយប៊ីយ៉ង់សេប៉ុន្តែគាត់មានឆ្នាំរបស់គាត់ដែលបတ်របស់គាត់ផ្ទុះចောင်းនិយាយថាបတ်ដែលគាត់ល្បីហើយសិលាក់មិញគាត់ថាបတ်អ៊ីហ្វេវើបូយគាត់ជឿតាមមីនណាបងមកផ្ទុះចាហ្នឹងគាត់ជឿដាក់អីដាក់អមដឹងតែផ្ទុះអ៊ីហ្វេវើបូយគឺល្បីច្រើនឆ្នាំហើយចាតែឆ្នាំថ្មីថ្មីនេះហើយសំខាន់បំផុតគ្រាន់តែយើងសួរប៉ុបធីតាគាត់គាត់ប្រតិកម្មគាត់ដឹងមនុស្សគាត់ដឹងចាចាអញ្ចឹងយើងអាចហើយខ្ញុំម្នាក់តាមដៃគូរបស់ខ្ញុំនេះព្រោះថាកញ្ញាលក្ខនោះធ្លាប់រៀនជាមួយគាត់អីណាគាត់មានសង្ឃឹមដាក់ចិត្តថាសង្ឃឹម100%ធ្លាប់រៀនលើធ្លាប់រៀនធ្លាប់ស្ដាប់គេច្រៀងចាតាពិតពេលរៀនហ្នឹងគាត់ស្ដាប់តែខ្ញុំច្រៀងទេចាប្រូគាត់មានខ្ញុំច្រៀងរហូតនៅក្នុងហ្នឹងប្រូបាទគុំតែຕົកចិត្តរើសមនុស្សខុសហើយថាអ្នកបងប៉ែនរនយ៉ាហ្នឹងអត់បានការទេតាមផលិតផលគឺគេຕົកចុកក្រោយគេអត់នឹងជំរឿបអីយោតាពិតនេះគេចង់កាន់ចាចង់កាន់ចាកាន់របស់បងមនីទេចាដើម្បីសបាននេះចាំដើម្បីបានចាប់ពីសាននៅពីណៃជុំគ្នាគេបានពីណៃជុំគ្នាល្អកាប់ទៅខ្ញុំទៅពីណាដែរទេប៉ុន្តែដល់រួចទៅខ្ញុំចង់ទទួលការពីណៃជាមួយនឹងនាងចន់ច័ន្ទលក្ខណាដល់អញ្ចឹងក៏សម្រេចចិត្តយកតាមគាត់ទៅខ្ញុំចង់ទទួលការពីណៃយកខ្លាំងទៅយកមកអត់ខ្លាំងទេបានបាទការពិតទៅខ្ញុំចង់យកនាងធីតាកញ្ញាធីតាដែរព្រោះខ្ញុំពិនិត្យមើលទៅទៅតាមទិពកសលជាមួយនឹងសម្លេងជាមួយនឹងការធ្វើតេស្តពីតម្រៃវិជ្ជាការរៀនការអីហ្នឹងខ្ញុំគិតថាគាត់ 100% ទៅហ្មងខ្ញុំប្រាប់នាងចន់ច័ន្ទថាយកធីតាតែនាងចន់ច័ន្ទថាអត់ទេយកលក្ខណៈទី3បាទអញ្ចឹងបានន័យថាគាត់ចង់និយាយថាបងចន់ច័ន្ទថ្ងៃហ្នឹងគឺនាំគាត់សួយនាំសួយមែនទេនាំសួយកុំបន្ទោសអាមុំថានាំសួយចាស្អីស្អាតអូសទាញស្អាតអូសទាញចាជួយបងមកឲ្យស្អាតអូសទាញកើតមកពីថ្ងៃហ្នឹងចន់ច័ន្ទរើសគាត់ចឹងគាត់រំភើបចំតាមបាទហើយតែបងចាន់ចាន់គាត់ចឹងគាត់ចាច់ហ្នឹងគាត់តាមនេះទៀតបាទគាត់ចាច់ខ្ញុំឯងគូពីអតីតអត់រើសផងក៏គេជួបគ្នាគេជោគជ័យហ្មងគេផ្សំផ្គុំឲ្យហ្មងគឺថាជោគជ័យហ្មង Facebook ហ្នឹងលឿនណាដូចដាចាប្រយ័ត្នអត់អត់អីទេអត់អីទេគូពីអតីតបាទពីអតីតមិនមែនតែមិនបច្ចុប្បន្ននេះអតីតដូចណាដែរណាទេអតីតទេពីអតីតចាសូមឲ្យអ្នកបងប៉ែនរ៉នមានប្រសាសន៍ជីចុងក្រោយសូមអញ្ជើញព្រោះអ្នកបងប៉ែនរ៉ននិយាយច្រើនជាងគេចាអត់និយាយថែមទៀតចាចានេះខ្ញុំចង់យកថែមតែអញ្ចឹងចាតាមពិតនេះខ្ញុំទាញលោកចាដារោចាម្នាក់ទឹកដៃតាមពិតចាគាត់ហើយយកអតិថាតាមពិតនេះខ្ញុំឃើញចំណុចច្រើនតែដូចជាអើមយីមយល់ចាមនុស្សធម្មតាទៅអើមយីមយល់អញ្ចឹងទេចាចាំមានតែបិឈួតពិសេសតែកកវល់ចាសក់ហើយពិសេសគឺទឹកមុខមមចាំមិនសបិជ័យឃើញតែសំស្បែកចិត្តតែមានទឹកមាត់ទេមានតែទឹកមុខទឹកមាត់គាត់អត់មានទេមកបិតារាមកស្គីស្យងបងបាទដល់ចឹងចា special តែម្ដងចាឥឡូវនេះបងស្រីចេះប្រមាណភាសាច្រៀងប្រប៉ុណ្ណឹងទៅចាអរគុណច្រើនបងបងទាំងអស់តែពិតពួកខ្ញុំមិនចង់កាត់អីបងបងទាំងអស់គ្នាទេដោយសារតែខ្ញុំជាទទួលឋានៈជាវិធីករដូចជាបងទៅស្ដាប់ខ្ញុំបាទឋានៈពេកអត់បានទេអត់បានទេឥឡូវសួរគាត់ម្ដងចានេះខ្ញុំអាយុ22 23ហើយហើយអូនចេះភាសាបើគិតថាគាត់អូនខ្ញុំមួយឆ្នាំបាទលេខទូរស័ព្ទអីមែនបែចាអូនចេះភាសាទូរនេតិសម្ភារបាទទូរនេតិសម្ភារអត់មានសុំលេខទូរស័ព្ទទេទុកអារីណាអឹមប្រហែលចេះភាសាអូភាសាបើសិនជាទីដាតដល់ទឹកដោះទេចាអឹមឡូនចាអញ្ចឹងណាចេះតែលោកមាត់អញ្ចឹងណាខ្ញុំគាត់ហូបក្រៅអញ្ចឹងហើយងាឥឡូវតទៀតតែប៉ុន្តែភាសាបើសិនគាត់ចេះនិយាយថាសួស្តីអានឹងចេះជាប់ដប់ជាងភាសាចុះចុះពាក្យ I love you បាទបងនិយាយភាសាអីគេជិះរៀងបានមានអីគេខ្លះប្រហែលជាអាច4 5ភាសាគាត់រាប់មករាប់មកអីគេខ្លះមានខ្មែរមានចិនមានអង់គ្លេសមានថៃនិងកូរ៉េប៉ុន្តែនេះខ្ញុំធ្លាប់ផុសតាម Facebook ពាក្យច្រើនមានតែ3ភាសាបាទហើយមានអ្នកចូលទៅ like ច្រើនទេអឺអ្នក like បើសិនជាបីអ្នកបីអ្នកមើងយីគេមែនអ្នក like page មានជាង 20,000 ហើយបើសិនជាវីដេអូខ្លះដល់ 100,000 បាទចាចាំមកតែទទួលបានការគ្រប់គ្រងច្រើនអរគុណឥឡូវយើងទទួលបានមុនហ្នឹងបើនិយាយច្រើនតែប៉ុណ្ណឹងបងដឹងបាត់ចឹងណាបាទអញ្ចឹងហើយបានគេឲ្យតែ3នាទីហើយគេកាត់ទៀតឲ្យសួរសម្រួលជ្រៀតជ្រៃទេចាបាទអរគុណឥឡូវលោកសេនាងកញ្ញាមាត់យុវវ័យបានដឹងអំពីសមត្ថភាពពិតរបស់បេក្ខនារីចាធីតាហើយឥឡូវនេះសូមអញ្ជើញទស្សនានៅសមត្ថភាពនៅក្នុងការច្រៀងជាភាសាបរទេសរបស់គាត់ថាពីរួចយ៉ាងណានៅសូមអញ្ជើញទស្សនាដូចតទៅបាទសូមអញ្ជើញThank you.
lang thnom snaeha prayot khai thai tum tum chot on ring gan pdaek pi tan ora da pom nong pong som snaeha pi prong tlai dam kom nat pnam kat mneang ai trong chom bai pro snae chor nai នៅក្នុងមួយបាត់មិនទៅដល់3ភាសា3ភាសាចាតែអាចតាមពិតសមត្ថភាពអាចជ្រៀងបានភាសាផ្សេងទៀតមិនចឹងហ៎ចាចាបាទតែមិញហ្នឹងខ្ញុំចាប់អារម្មណ៍ឃើញថាគាត់បើសិនជានិយាយពាក្យសួស្តីសួស្តីហ្នឹងបានជិត10ភាសាចាដូចបងរលីនដែរដូចបងរលីនដែរឥឡូវតោះចាប់ដើមសាកហ្មងកាច់បងរលីនបងរលីនមកណាអូណាស់ស្អីប៉ានរ៉នអូនិយាយប៉ានរ៉នកំភៃធីតាទោះបីជាយ៉ាងណាក៏អូនឈ្នះអ្នកបងប៉ានរ៉នមួយត្រង់សម្រាប់
ហើយគេនិយាយត្រូវហើយធីតានិយាយត្រូវហើយប្រៀបធៀបទៅនឹងរូលីនប៉ែនរ៉នណាចេះច្រើនភាសាដូចរូលីនហ្នឹងហើយគាត់ច្រើនអូប៉ែនរ៉នសម័យថ្មីណាបាទឥឡូវតោះចាប់ផ្ដើម10ភាសានេះហ่าសួស្ដីសួស្ដីហើយចាប់ផ្ដើមនិយាយតែម្ដងតោះ1 2 3សួស្ដី1ខ្មែរ Hello Hello អង់គ្លេសនេះហៅអីគេចិនសវ៉ាឌីខាសវ៉ាឌីខាថៃស៊ីនចាវស៊ីនចាវវៀតណាមប៊ុនជូប្រាំងបងសួរកំពុងស្ពឺណាប្រាំងប្រាំងបាទអីទៀតអូនអញ្ញងអាសេលអញ្ញងអាសេលកូរ៉េកូរ៉េអីទៀតចង់វាជប៉ុនជប៉ុនគុនីជីវ៉ាគុនីជីវ៉ាអាជីវ៉ានឹងដូចកំផាត់បាទអត់ទៀតអរស៊ីតបងរោរស៊ីចេះអត់តាន់ដល់ផងរស៊ីតបងរោបរិយាណរស៊ីមកក្បាច់ទៀតចារស៊ីនៅចិត្តពោលឆ្ងាយពេកអត់តាន់រស៊ីថាម៉េចបងរស៊ីថាម៉េចមានបងចាសួស្ដី Здравствуйте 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 ចិត្តបងបានបាយហូបហើយចិត្តហើយបាទចិត្តសួស្ដីថៃថៃមិនថាម៉េចមិនថៃថៃអរគុណអូស្ប៉ាស៊ីបាអរគុណចេះឡាវហើយចាឡើងដូចគ្នាតើលោកពូចាំមិនដូចទេចាំដូចទេចាំបងចេះអូចេះជឿតោះចាំបងឌីចាំចេះចាំសុវត្ថិសុវត្ថិសុវត្ថិចៅមានចៅទៅទៀតបងនេះលេងចេះបាត់ឡាវហ៎ចាចេះបាត់ឡាវហ៎ចេះតើចេះឥឡូវតោះសាក់បន្តិចមើលបងឡាវអើយឡាវឡាវអើយឡាវអរបងបាត់ដែរអាហ្នឹងហ៎ចំណងជើងឡាវយ៉ាងណាឡើយចាប៉ុណ្ណឹងចាឥឡូវយើងដល់វគ្គមួយដែលត្រូវពីណៃបាទសម្រាប់តារាគតិយុអឺសូមអបអរសាទរជាមួយនឹងគណៈកម្មការរបស់យើងដែលបានទាញខុសបើដឹងខ្លួនហើយមិនបាច់អញ្ជើញទេសូមនិយាយឡើងមកលើឆាកបាទបន្តពេលនេះសូមអបអរសាទរដល់ភ្ញៀវកិត្តិយសរបស់យើងឲ្យអនុញ្ញាតសម្រាប់ផ្ទះសិនបាទចាអញ្ជើញណាហើយដល់វគ្គពីណៃហើយឥឡូវបាទអ្នកដែលឈ្នះអង្គុយសោចចាសូមអញ្ជើញតាមចិត្តបានអ្នកដែលឯងពីណៃសូមអញ្ជើញគឺឡើងមកលើវេទិកាតោះប៉ែនរ៉នបូនចាំមកដល់លើចាំយើងប្រាប់ដល់ទៅពីណៃសម្រាប់បងរ៉នជួយគ្រាអ្នកបងប៉ែនរ៉នតិចចាប៉ែនរ៉នអូនចាចាឲ្យចង់ស្រួលសង្ស័យតងួនទៀតហើយអមមកចាសំជើញសំជើញអមមកអញ្ជើញចាបាទបងខិតតខានបន្តិចតោះគេបើសិនជាការទីនេះបានជាការទទួលទានអីទៅយើងនឹងឈ្នះបានអីនេះចាចាញ់ចាញ់គេពីណៃចិត្តទៅពេលនេះនេះឈ្នះបានអីណោះអូអ្នកបងចតចាស់មកសុំជើញ iPhone 6 iPhone 6 Plus Plus នេះណៃចាំមក Plus ចានិយាយនិយាយរួមទៅចាអ្នកដែលចាញ់ចាគឺបាទតែពីនេះមានបានលុយប៉ុន្តែអ្នកដែលឈ្នះចាស់គឺអត់បានថាវិការទេចាស់គឺអត់យល់ហើយចាំមកនិយាយធ្វើខ្លួនឯងនឹងទៅវិថៃតែបងចាញ់ចាំអត់ចាញ់សំលេងត្បៀតចាត្រឹមត្រូវលោកដារ៉ូចាស់អ្នកបងប្រាប់ឲ្យតែពីអ្នកបងច្រៀងបន់ស្វារមង្ឃីត្រូវតែធ្វើកាយវិការចាស់គេត្រូវតែធ្វើអញ្ចឹងតែត្រឹមច្រៀងចាញ់យល់ទេបាទឥឡូវបងរត់សំណេះសំណានតិចខ្ញុំទៅយករង្វាន់ពិសេសឲ្យចាំមកផ្លែរង្វាន់ពីនេះយើងនឹងមានរង្វាន់ពីណៃគឺទៅទទួលរសជាតិឈ្ងុយឆ្ងាញ់ពិសាបើសុខភាពថែមទៀតផងហើយអ្នកឈ្នះបានអីមកបាយគេមានសាបើទៅយើងឈ្នះបានពីណៃហ្នឹងហាមធ្វើទឹកមុខបើធ្វើទឹកមុខធុនយីនឹងទៀតថែមទៀតថែមណាមែនមែនថែមណាមែនដើម្បីស្វាគមន៍ភ្ញៀវកិត្តិយសចូលរួមកម្មវិធីពេញចិត្តអស់ថ្ងៃអាទិត្យរបស់យើងគឺយើងមានកាដូឲ្យម្នាក់មួយកែវម្នាក់ចាចានិយាយទៅចូលរួមត្រេកអបងចាត្រេកអមាន insurance ទេចាបាទខ្ញុំមាន insurance ពីបោះចាអញ្ចឹងរៀករស់អីអាចទៅបាទឥឡូវហោម្នាក់មួយស្អីគេនឹងស្អីបងរត់ត្រូវការភ្លួកបន្តិចទេអត់ទេអត់ទេបាទជួយបងក្តៅអូនអូនកាហ្វេបាទសូមជើញអរគុណបងឲ្យជួយហុចឲ្យលីងបើសិនជាកាហ្វេអាចដាក់ស្គរខ្ញុំសូមចាប់ចាយជំនាញបងរោកាមេរ៉ាម៉ាន់យើងចាប់ទឹកមុខអ្នកដែរញ៉ាំទៅប្រែទឹកមុខថែមកៅទៀតតែបើថាកាហ្វេខ្មៅខ្ញុំសូមញ៉ាំអស់បើបើកាហ្វេខ្មៅខ្ញុំសូមញ៉ាំអត់អីដូវិញបើធ្វើឆ្ងាញ់អត់អីទេប៉ុន្តែបើសិនជាប្រែទឹកមុខថែមកៅទៀតពីនេះនៅបានអីឥឡូវកុំកាន់អាទៀតបាទហើយអ្នកឈ្នះនេះអ្នកទទួលពីនេះឥឡូវចង់ចិត្តឥឡូវចង់អ្នកឈ្នះគួយលៀតទៅមកឥឡូវយកខ្ញុំទៅមកទៅយករបស់ខ្ញុំហ្នឹងអត់ទេអត់ទេថាកុំអាឥឡូវយើងចាំរាប់1 2 3ឲ្យពួកគាត់សាទាំងអស់គ្នាបាទអឺក្នុងនោះមានអ្នកឆ្នាំពលបន្តិចទេតបស់រូលីនតបស់អ្នកបងប៉ែននមួយបាទឥឡូវជិះកិច្ចចាប់ដើមសូមឈៀទាំងអស់គ្នាមួយសិនបាទមើលទៀតដឹងហើយហ្នឹងហើយខ្ញុំមានញ៉ាំញ៉ាំញ៉ាំមិនអស់មែនត្រូវលាក់ត្រូវញ៉ាំមិនអស់មែនលាក់ត្រូវអស់ណាត្រូវញ៉ាំមិនអស់ទោះបីរសជាតិយ៉ាងណាក៏ដោយអេជំនាន់នឹងគេហៅភាសាបារាំងគ្នាខ្ញុំមិននិយាយភាសាអង់គ្លេសទេនិយាយតែភាសាបារាំងចុះសំអាងអត់ដឹងទេតើដឹងនិយាយខ្មែរមកទៅ
ៅជុលមួយហើយអត់ត្រូវពិសាឲ្យអស់លក្ខខណ្ឌរបស់យើងហើយបន្ទប់ទឹកគឺនៅខាងនេះចាបន្ទប់ទឹកមានមុខមានក្រោយចាហ្នឹងហើយតោះឥឡូវខ្ញុំរាប់ជូន1 2 3ភាសាទាំងអស់គ្នាមិនបាច់ទុកឲ្យខ្ញុំទេហ្នឹងហើយខ្ញុំចាំមើលមុខឆ្ងាញ់ទេអូយយូរងរោឆ្ងាញ់ណាស់សរសៃស្ទើវិញតែស្ទើវិញអត់ទេភាសាអស់បរិលីនអើកញ្ញាប៉ែនរ៉នសាអូលេងវត្តនេះជួនជើងបាត់ហើយហ្នឹងមានអ្នកយល់ជួនអត់ទេអឺបាទបងចាំអស់ហើយចាំនេះខ្ញុំមានរោងចាំអូកាទីច្រើនចាំទីទីអត់យុទ្ធធរទេចឹងអត់ទេអត់ទេអត់យុទ្ធធរសង្ស័យពីវិន័យថែមកែវម្នាក់ទៀតតែមើលបាទផាអូមួយទៀតហ្នឹងដកដល់វិន័យឯងមកគិតរោថែមនេះឆ្ងាញ់ហ៎អត់ទេរុចិត្តល្វីងគឺឆ្នាំអូចង់ដឹងហ៎ចាវិញឲ្យប្រៃទៅវិញឲ្យប្រៃទៀតទៅវិញឲ្យប្រៃខះបើណាទៀតដើមមកវាអីគេកាហ្វេឬក៏មិនដែរតែឈ្មោះអូតែព្រោះអមែនបើសិនជាដាក់ក្រូចឆ្មាតិចទៅគេសុំពីកែវទៀតជូនអ្នកឈ្នះទៅគួរចាំគួរស្ដាយជំនួសបាទសូត្រឆ្ងាញ់បាទចាំឲ្យកុំឲ្យថាពួកយើងអីសាតិចទៅទីបាទបាទកុំបារម្ភអ្នកឈ្នះមានទឹកផាសឺហ្វ្រេស៊ីជូនតិចទៀតបាទហើយចាពីអ្នកខ្ញុំសុបាយចិត្តណាស់ចាំមកនេះខ្ញុំញញឹមតែចិត្តតែមិនទឹកណីរហូតបែរតែញ៉ាំមិនដឹងហើយគឺធ្វើឲ្យស្បែករលោងស្បែកដែលក្រើមលេងក្រើមទៀតអ្នកបងអ្នកបងប្រសាបានច្រើនចាចុះបងជួយដល់កាដែរអត់ស្បែកក៏ជិះរលោងស្រាប់ហើយបងអរេកម្មវិធីរបស់យើងបែរជាមានពេទ្យមកប្រចាំការហ្នឹងហើយអបាញ់ហ្នឹងពិធីករទីការនេះបិទកម្មវិធីលឿនតិចខ្ញុំក្អួតឡើយចាអរគុណអញ្ចឹងបងប្អូនទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិនណាបាទទីជួយដល់គ្នាជួបគ្នានេះវគ្គក្រោយជាបន្តទៀតយើងនឹងមានអ្វីពិសេសមកហាជូនអនុញ្ញាតសម្រាប់ផ្ទះសិនបាទនេះកញ្ញាជាទីគោរពនិងជាទីមេត្រីយើងវិលមកជួបគ្នានៅក្នុងវគ្គចុងក្រោយនៅក្នុងកម្មវិធីរបស់យើងវគ្គនេះគឺជាវិញ្ញាសាមួយដែលបង្ហាញនៅសមត្ថភាពរបស់ចាបេក្ខជនពិសេសមួយរូបគឺបេក្ខជនហៃដារ៉ូបាទជាការជាការពិតហើយបេក្ខជនហៃដារ៉ូគឺជាបេក្ខជន Top 5នៅក្នុងកម្មវិធីពេញចិត្តអត់នៅថ្ងៃសៅរ៍វគ្គ2ហើយបេក្ខជនហៃដារ៉ូក៏មានទេពកោសល្យពិសេសគឺថាគាត់ប្រកែខាងសំឡេងតិនហ្វីតិនហ្វីចាការបង្ហាញបាទអានឹងគាត់ប្រកែចេះធ្វើមកសាក់ធ្វើមកអូចេះឥឡូវជាអរាតិនហ្វីក៏ទៅរៀនឧទាហរណ៍ឥឡូវមកធ្វើម៉ាក់ហ្នឹងហើយបងរត់ធ្វើម៉ាក់ណាទៅយាយវិញបាទទៅយាយវិញអូយាយម៉ាក់យាយកូនចង់ទៅរៀនណាម៉ាក់យាយទៅកូនទៅរៀនមកទៅដូចជាមិនកើតសោះដោយសារតែពួកនឹងវាចិត្តសភាឲ្យកូនបាទឲ្យបងចុះបញ្ចូលទៅដូចក្មេងអត់គ្រប់ទឹកអញ្ចឹងចាបាទបាទចុះចុះកុំឲ្យអ្នកបងប៉ែនរ៉ាន់ខឹងសុំសុំជួយនឹងវិញបាទហើយទស្សនិកជនអរគ្នាពិតជាអាចចូលរួមនៅក្នុងកម្មវិធីរបស់យើងបានតែគ្រាន់តែដាក់ពាក្យមកក្នុងកម្មវិធីរបស់យើងបើសិនជាមានសមត្ថភាពនិយាយដូចទិនហ្វីបាទកង្កាយវិការទៅមុខមាត់អីមកមកផ្ដួលបេក្ខជនហៃដារ៉ូហើយបើសិនជាផ្ដួលបេក្ខជនហៃដារ៉ូបានគឺយើងនឹងមានថវិការជួយព្រោះថាក្នុងមួយសប្ដាហ៍មានថវិការចំនួន400,000រៀលគិតជាដុល្លារគឺ100ដុល្លារហើយយើងធ្វើបន្តរហូតទៅដល់12សប្តាហ៍បានន័យថាតប៉ានឹងឡើងទៅដល់1,200ដុល្លារបើសិនជាក្នុងករណីសប្តាហ៍ទី1មានបេក្ខជនណាមួយដែលធ្វើការប្រកួតប្រជែងនៅក្នុងវគ្គដែលជួបជាមួយនឹងបេក្ខជនហៃដារ៉ូអាចផ្ដួលគាត់បានគាត់នឹងបានទទួលទៅប្រាក់400,000រៀលឬក៏100ដុល្លារប្រសិនជាអត់មានអ្នកណាផ្ដួលបានទេបេក្ខជនបន្តទៀតនៅសប្តាហ៍ក្រោយទៀតអាចផ្ដួលបានគាត់នឹងកើនទឹកប្រាក់200ដុល្លារហើយបើសិនជាអត់ទៀតកើនទឹកប្រាក់ជាបន្តបន្តបើសិនជាចៃដន្យសប្តាហ៍ចុងក្រោយគឺសប្តាហ៍ទី12មានបេក្ខជនណាមួយអាចឈ្នះនឹងបេក្ខជនហៃដារ៉ូឬគាត់បានទទួលទឹកប្រាក់1,200ដុល្លារបាទដូច្នេះយើងសូមប្រកាសក្នុងករណីអត់មានអ្នកផ្ដួលបាន1,200ភាពអាចផ្ដួលហៃដារ៉ូបាននៅសម្លេងតិនហ្វីហ្នឹងគឺហៃដារ៉ូទទួលបានបើសិនជាបងសិថាមានចំណាប់អារម្មណ៍ចង់រៀនបញ្ចូលសម្លេងចាំសប្ដាហ៍ទី12ចាំសប្ដាហ៍ទី12ចាំបងបាទរ៉ូលីអឺអ្នកបងប៉ែនរ៉នក៏បានពូរ៉ូក៏បានអ្នកណាក៏បានអ្នកបងជន់ច័ន្ទក៏បានពូសំនីបាទអត់រើសទេលើកលែងតែខ្ញុំទេបងពួកខ្ញុំអាជីពខ្ញុំអាហ្នឹងហើយហ្នឹងអូចាំអាជីពបញ្ចូលសម្លេងហើយហ្នឹងចាំឲ្យចូលទៅបាទសាក់លបងទៅសាក់លបងទៀតអឺអ្នកបងប៉ែនរ៉នអាចផ្ដួលបានទេបេក្ខជនហៃដារ៉ូរបស់យើងចាតាមពិតគាត់ជាគណៈកម្មការអីហ្នឹងចាបងផ្ដួលផ្ដួលគាត់ទៅកន្លែងផ្សេងមកអាចផ្ដួលបានចាបើយកសម្លេងទៅផ្ដួលបងបាទគេថាសុំបាសេទូសេលេបាសុំបាទគឺជាអ្នកនេះអ្នកដែលមានសមត្ថភាពជាពិសេសគឺយុវជនយុវវ័យអ្នកដែលមានសមត្ថភាពបាទកុំភ្លេចដាក់ពាក្យមកកាន់ MyTV រួមមកធ្វើការក៏ដូចជាអាចទំនាក់ទំនងទៅតាមលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍
จ้าអរគុណឥឡូវនេះក៏សូមបង្ហាញនៅវត្តមានរបស់បេក្ខជនហៃដារ៉ូឡើងមកកាន់វេទិកាដើម្បីបង្ហាញនៅសមត្ថភាពជាសម្លេងបែបតិនហ្វីសូមគ្រប់ជ័យសូមគ្រប់ជ័យចាំទៅឯស្មានទៅជ្រៀងបាទអត់ចេះជ្រៀងផងលោកពូអត់ចេះដល់ចូលសំឡេងមកចូលសំឡេងជ្រៀងឡៃគេកាត់លុយបាទហើយសូមគោរពបងប្អូននៅទីនេះក៏ដូចជានៅតាមគេអធានហើយសូមគោរពលោកពូវរៈសិល្បៈលោកគ្រូនួនសវណ្ណីហើយបងបងតារាបង្ហាញម៉ូដទាំងអស់ហើយនឹងលោកពូអតិថាផងថ្ងៃនេះខ្ញុំបាទមានអារម្មណ៍ថាសប្បាយក៏ដូចជាភ័យបន្តិចដែរបាទព្រោះថាមួយសប្តាហ៍មួយសប្តាហ៍ត្រូវមានអ្នកមកផ្ដួលហើយអត់ដឹងថាខ្ញុំបាទនៅដល់សប្តាហ៍ទីប្រមាណទេផ្ដួលក៏ផ្ដួលផ្ដួលអ្នកព្រៃវែងនិយាយព្រៃវែងស្រួលទេបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរអញ្ចឹងខ្ញុំបាទសូមលើកយករឿងកំ plaign ខ្លីៗដើម្បីមកបញ្ចូលសម្លេងចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងដែលនិយមស្រឡាញ់កម្មវិធីពេញចិត្តអត់បាទសើចសើចជួយសើចគ្នាផងអ្ហ៎សួស្ដីលោកតាកែហើយហាងលោកតាកែឯងមានទូរស័ព្ទទំនើបទំនើបថ្លៃថ្លៃអត់យីហោកយើងលុបដាប់នៅទីក្រុងនេះឯងត្រូវការសេរីមួយដោះអ្ហ៎យកអាថ្លៃថ្លៃជាងគេមកអឺនេះ iPhone 6និង iPhone 6 Plus អ្ហ៎អានឹងវាខុសគ្នាយ៉ាងម៉េចទៅ iPhone 6 Plus នេះវាមានអេក្រង់ធំល្អនិងអ៊ីនធឺណិតដើរលឿនអ្ហ៎អញ្ចឹងហ៎អើហើយជឹកក្មួយឯងជ្រើសយកអាមួយដោះដែរអ្ហ៎សុំអិន7មកតែសុំមកទឹកបានណាលោកតែគ្មានលុយជិះម៉ូតូដល់ប្រទេសវិញអីសួរសិត iPhone 6ដល់ពេលតិចតិចអត់ចេញបើហើយដល់ពេលគេចេញពីនឹងទៅគេជប់មិត្តភក្តិគេអេសម្លាញ់ហេឯងអង្គុយកាតទុកអីនៅទីនេះអូយសម្លាញ់អើយហើយគ្នាទុកតែបញ្ចប់បាក់យ៉ាបាត់តែទៅធ្វើការនៅកន្លែងដើមក៏គេបដាយទទួលដែរហើយសភាធ្លាក់រហូតអូកំភៃសម្លាញ់ក្រុមហ៊ុនពូគ្នាគាត់តែបើកថ្មីអីតើយើងគ្មានបទពិសោធន៍ហើយក៏គ្មានជំនាញផ្នែកខាងកុំព្យូទ័រអីដែរអើឯងកំរំអីព្រោះអ្នកជួបប្រគុនជួបអីអត់មានតាក់តងនៅកុំព្យូទ័រអីផងអីអីហៅឲ្យទីជួបប្រគុនឲ្យពូវាសោះសម្លាញ់ឯងគ្នាដឹងថាឯងហ្នឹងបកការអសរសាសខ្លាំងណាស់តែអត់អើត្រូវហើយព្រោះយើងចូលចិត្តអានពុស្សដាវដីវចនានុក្រមអីផ្សេងផ្សេងអើអញ្ចឹងយើងសួរពាក្យថាមិត្តដែលមានជាតិតែមួយគេហៅថាម៉េចទៅអូស្រួលដូចបកជែកចឹងមិត្តដែលមានជាតិតែមួយគេហៅថាមិត្តរូបជាតិអើចុះមិត្តដែលរៀននៅក្នុងថ្នាក់តែមួយអូគឺស្រួលដាស់គឺមិត្តរូបថ្នាក់ឯចុះមិត្តដែលធ្វើការនៅកន្លែងតែមួយមិត្តរូបកន្លែងកាគីឯចុះមិត្តដែលមានភេទតែមួយយេយោគឺមិត្តដែលមានភេទតែមួយគឺមិត្តដែលមានភេទដូចគ្នាទៅអីអូដែរយើងជួបលេងជាមួយឯងហើយហើយឯងដឹកអត់អ្នកវិជាសាស្ត្រឥឡូវគេបានរកឃើញថាការដែលមុជទឹកស្រាធ្វើឲ្យយើងមិនស្ទឹកខោទេអូជាយោម៉ែអានមានដឹងអត់អ្នកវិជាសាស្ត្រឥឡូវគេបានផលិតឧបករណ៍មួយយ៉ាងដែលអាចមើលធ្លុះជញ្ជាំងអើស្អីគេទៅគឺបង្អួចយីចាប់បែរតបហើយម៉ែសម្លាញ់ហ៎ឯឯងមានផោមអត់យើងដូចជាធំក្លិនផោមដល់ហើយហ៊ូយគឺគ្នាផោមម៉ែនិយាយចឹងឯងមានធ្លាប់ចាញ់បោកផោមអត់អឺគ្នាមិនដាក់ចាញ់បោកផោមទេចាញ់បោកកស្រីអាថ្ងៃមុនគ្នាចាញ់បោកផោមអើចាញ់បោកផោមយ៉ាងម៉េចទៅថ្ងៃមុនពេលដល់ម៉ោង2ដល់10យប់គ្នាចុកពោះគ្នាបានទៅបន្ទប់ទឹកសាមស្ញាត់ខោលើប្រគុនសាប់តែធ្លាយផោមអូយអាយនេះបន្តិចបន្តឹងដល់ផោមបន្តឹងដល់ស្អីនេះអើហើយមកគ្នាក៏ត្រឡប់មកវិញ5នាទីក្រោយក៏ចុកពោះម្ដងទៀតអើហើយប្រកាសជីផោមហើយឯងបាច់ទៅបន្ទប់ទឹកទេអើម៉ងហ្នឹងគ្នាគិតថាដូចឯងដែរគ្នាអត់ទៅបន្ទប់ទឹកទេគ្នាបលែងលើពូកហ្នឹងម៉ងអើប្រកាសជីផោមហើយមែនទេអាយអូយអាយនេះសុខមួយដល់ផោមក៏ចាញ់បោកដែរអរគុណច្រើនបាទមានសួរអូបាទមានសួរបងបាទអរអានេះចូលរួមក្នុងកម្មវិធីពេញចិត្តអស់ថ្ងៃអាទិត្យហើយធ្វើឲ្យទស្សនិកជនគណៈកម្មការរបស់យើងគឺសប្បាយមែនតើបាទហើយឆ្ងល់ពេកបញ្ចូលសលេងហាត់អីក៏ចេះបញ្ចូលហ៎មកស្ទុំមើលទៅណាមកស្ទុំមើលទៅណាអីមិនក៏ចេះមិនភ្នែកចេះឆ្លេះឆ្លាងទៅត្រង់មើលទៅគណៈកម្មការឬក៏ពុកអត់មើលនារីណាម្នាក់អីអីបងប៉ែនរនស្រស់ស្អាតអីចឹងទៅបាទបងមើលគីនគីននេះដូចឃើញគាត់កាន់កដងទឹកសុទ្ធហើយខ្លះខ្លះកាន់នំថ្មអញ្ចឹងខ្លាចក៏បងហើយអីសំដាយល្អប៉ុណ្ណឹងមានពីណាហ៊ានគប់ចាំនិយាយទៅការបញ្ចូលសម្លេងរបស់បងអូនចាស់គឺល្អចាស់ជាពិសេសគឺត្រង់នៃដែលពួកបងមិនហ៊ាននិយាយគឺបងអូននិយាយឡើងដិតដិតតែម្ដងចាស់ដូចជាចាស់អើយ
បាទទស្សនិកជនអស់គ្នានៅពេលនេះហើយដារ៉ូកំពុងតែឈរចាំបាទដៃគូរបស់គាត់អ្នកណាដែលខ្លាំងមានសមត្ថភាពអាចបញ្ចូលសម្លេងទឹកពីដូចគាត់ដារ៉ូគិតថានៅលើសង្វៀននឹងបានប្រមាណសប្តាហ៍មើលទៅមានគេបំបាក់បានអត់មើលទៅបាទបាទលោកគ្រូនៅអត់សូវទុកចិត្តដែរព្រោះឥឡូវឃើញច្រើនណាចេញតាមអ៊ីនធឺណិតមិនអីទេមែនអ្នកតាម Facebook អីបោះហើយសលេងហ្នឹងកាត់កំ្លែងកំ្លែងមែនហ្នឹងកបសលេងដែរកំ្លែងរត់ដងតាមប្រព័ន្ធសង្គម Facebook គាត់តែងតែបោះហ្នឹងជាសលេងបងប្អូនឬក៏មែនទេបាទខ្ញុំអត់បានធ្វើតាមប្រព័ន្ធ Facebook ទេគឺមានអ្នកផ្សេងទៀតខ្លះគេយល់ច្រឡំថាខ្ញុំបាទតាមពិតខ្ញុំសូមបកស្រាយថាខ្ញុំអត់បានធ្វើខ្ញុំអាចធ្វើតែខាងខលទូនទូរស័ព្ទប្រព័ន្ធទូរស័ព្ទទេចំណែកខាងប្រព័ន្ធអ៊ីនធឺណិតមានដែរប៉ុន្តែមានប្រចាំផេករបស់ខ្ញុំគឺតែកំ្លែងសុតវីដេអូកំ្លែងអត់មានប៉ះពាល់អីទាំងអស់បាទអរគុណបាទអានេះគេបកស្រាយឲ្យដាច់ហ្មងហ៎បាទហើយបច្ចេកទេសនៅក្នុងការដែលរកនឹកបញ្ចូលសម្លេងឬក៏បង្កើតជាសាច់រឿងបូកជាមួយនឹងការបញ្ចូលសម្លេងទៀតគឺជាការកឹតបណ្ដោះបណ្ដាដោយខ្លួនឯងឬក៏យ៉ាងម៉េចបាទគឺជាការច្នៃប្រឌិតដោយខ្លួនឯងហើយក៏ដូចយើងសិក្សាមើលតាមសភើខ្លះតាមប្រព័ន្ធអ៊ីនធឺណិតខ្លះអញ្ចឹងដើម្បីរកចំណុចដែរកំ្លែងបាទតាក់ទាញចំណាប់អារម្មណ៍ទស្សនិកជនព្រោះអានេះគឺជាសិល្បៈថ្មីដែលបង្កើតឡើងអញ្ចឹងចាហើយបងចង្អល់ចេះបងឃើញដារ៉ូឯងចូលច្រើនដងដែរតែប៉ុណ្ណេះនៅធុងស្លន់រហូតចឹងអូនចាបងអត់ដឹងម៉េចបាទនៅតែមានអារម្មណ៍ខ្លាចឆារហូតបាទណាខ្លាចមិនស្ដន់កើតចឹងបងថាជីអូនឯងនិយាយតាមត្រង់ទៅដារ៉ូបើថាខ្លាចយកណីថាខ្លាចយកណីឥឡូវកុំខ្លាចអីចាភញាក់ភញាក់ខ្ញុំមីក្រូមែនទេបាទមានអារម្មណ៍ដូចគ្នានិយាយតាមពិតទៅគឺពេលដែលមកសំដែងមុខលោកគ្រូដល់វិរៈសិល្បៈដល់ពីខ្ញុំនៅតូចតូចបាទហើយសិតាលោកគ្រូទាំងអស់ខ្ញុំមានអារម្មណ៍សិល្បៈបាទកានភ័យបើធ្លាប់ទៅលេងខនសឺតបាទភ័យតាមខេតតែបើថានិយាយមុខលោកគ្រូសិតាវិរៈសិល្បៈកឥឡូវតរគុណសុំបន្តិចអូនឯងកំពុងតែឈរនៅលើសង្វៀនឲ្យគេមកផ្ដួលបាទមានលក្ខណ្ឌិកាអីខ្លះដើម្បីឲ្យគេមកផ្ដួលបានបានបើមកសប្ដាហ៍ទី1ទី2ទៅកុំលេងដល់ថ្ងៃសប្ដាហ៍ទី12មកជុំគ្នាខ្ញុំគេព្រួតចាខ្លាំងថាត្រូវហើយលុយកាលពីសប្ដាហ៍ទៅសប្ដាហ៍40000ដល់ពេលអ្នកមកផ្ដួលបាទអ្នកមកព្រួលគេអត់មកខែទី1ទេបានលុយតិចដូច្នេះក៏បានតិចអញ្ចឹងចាំថ្ងៃ12បានសប្ដាហ៍ណាសប្ដាហ៍ចុងក្រោយចាំគេមកជុំគ្នាហ្មងចាញ់ក្រឹបហ្មងអត់ទេគាត់តែសមត្ថភាពខ្លាំងអញ្ចឹងគេថាមិនងាយទេតែអ្នកដែលមកហ្នឹងក៏ត្រូវដឹងថាខ្លួនឯងខ្លាំងមានចំនួនចិត្តលើខ្លួនឯងទើបអាចផ្ដួលហើយដល់រោបានបើចុះបើសិនជាអត់មានអ្នកមកអញ្ចឹងខ្ញុំបើអត់មានអ្នកមកទេលុយហ្នឹងចាយគេពីអ្នកខ្ញុំអូចាំហេកើតទេបងចាំលុយ4លាន2 4លាន80ម៉ឺនចាសុំជួយយកចុះហ្នឹងហើយ4លាន80ម៉ឺនពីណា12សម្រាប់ប្រព័ន្ធមីគឺថាគាត់ឲ្យសម្លេងដូចទិនហ្វីជាងខ្លួនឯងជាអ្នកឈ្នះឬក៏មានកំណត់ឆ្នៃប្រឌិតខ្លាំងជាងខ្លួនឯងនឹងស្រាច់ទៅលើលោកគ្រូដែលជាគណៈកម្មការគាត់អ្នកវិនិច្ឆ័យខ្ញុំបន្តែប្អូនជាអ្នកត្រូវទទួលរងឲ្យគេមកផ្ដួលដូចជាប្អូនក៏មានចំណែកដែរបាទអញ្ចឹងខ្ញុំខំបង្កើតសមត្ថភាពហើយលោកគ្រូជាគណៈកម្មការគាត់អ្នកវិនិច្ឆ័យអញ្ចឹងបាទចាឥឡូវនេះមានឋានៈបង្កើនសមត្ថភាពដែរចាបងប្អូនចង់ដឹងចាំរកបងសូមរីដាក់បងតែស្រីប៉ែនរ៉នដាក់បងនេះមកចាជំនាន់ហ្នឹងក៏ប្រើដែរហ៎ចាំនិយាយទៅចាំទៅដាក់កម្លាំងចាំដូចគាត់ខូចច្បាច់ខូចអីនេះយើងអស់កម្លាំងយីណាខូចច្បាច់មកកើទៅដើម្បីបង្កើន power ពងមន់សូដាចាបងមន់សូដាចាហីគេសាច់គោគៀបយកតែឈាមមានកម្លាំងព្រាមប្តីខ្ញុំពេញចិត្តណាបាទដូច្នេះគុំលេងអ្នកយកបាត់នឹងជ្រៀងម្ដងចាលោកចាដូច្នេះសម្រាប់បេក្ខជនបេក្ខនារីទាំងអស់ដែលគិតថាខ្លួនអាចមានសមត្ថភាពដើម្បីផ្ដួលដារ៉ូបានដែលមានទេពកោសល្យផ្នែកសម្លេងដូចតិនហ្វីគេថាអាចនឹងចូលរួមនៅក្នុងកម្មវិធីពេញចិត្តអត់ថ្ងៃអាទិត្យសូមអាចដាក់ពាក្យបានចាប់ពីសប្តាហ៍ក្រោយៗទៀតក្នុងមួយសប្តាហ៍បើសិនជាលោកអ្នកអាចផ្ដួលបានទទួលបានទឹកប្រាក់400,000រៀលឬក៏ទឹកប្រាក់ជាតិដុល្លារគឺ100ដុល្លារបើសិនជាសប្តាហ៍កាន់តែច្រើនអាចផ្ដួលបាននោះទឹកប្រាក់នឹងគុណតាមរយៈសប្តាហ៍របស់យើងអរគុណហើយជូនពរឲ្យដារ៉ូឈ្នះណាបាទប៉ុន្តែសូមបន្ថែមនេះបងមកនឹងមកផ្ដួលនឹងសម្លេងអត់មានមកដល់ឃើញដាក់ប្រកបមុខនៅក្រោយឆាឥឡូវដូច្នេះខ្ញុំសូមកាត់សិនថាសប្តាហ៍នេះគឺបានន័យថាក្នុងដៃមានទឹកប្រាក់400,000រៀល100ដុល្លារហើយចុះសប្តាហ៍ក្រោយឡើង200ដុល្លារឡើងក្រោយ300ដុល្លារអើយលុយចូលរហូតណាយើងនឹងទៅអូនឡាឡាដូចនៅមួយគ្នាទេនៅមួយគ្នាហ្នឹងហើយឥឡូវជាអរគុណច្រើនដូច្នេះសង្ឃឹមថាទស្សនិកជនទាំងអស់គ្នានិងអ្នកដែលមានសមត្ថភាពបាទចូលរួមដាក់ពាក្យនៅ My TV និងលេខទូរស័ព្ទមានលេខទូរស័ព្ទទូទាស់អនុញ្ញាតសម្រាប់សិនជួបគ្នាវគ្គក្រោយជាបន្តទៀតដែលជាវគ្គតារាកិត្តិយសឡើងបកស្រាយបទចម្រៀងបាទសូមជើងសម្រាប់ផ្លែសិនបាទអូខេលើទៀតអាក់ឈុន
ជាតិនិភិបជឿជាក់ឧបធម្មដោយទឹកផ្លែឈើ Freshy បាទគុំមកកានកម្មវិធីពេញចិត្តឬអត់ថ្ងៃអាទិត្យបាទដែលវគ្គនេះគឺជាវគ្គចុងក្រោយតារាកិត្តិយសត្រូវឡើងមកបកស្រាយនៅបទចម្រៀងជាមួយពួកយើងបងរត់ចេះច្រៀងអត់ចេះអត់ចេះក៏ត្រូវតែប្រឹងដែររាំក៏ចេះដែរបាទប៉ុន្តែមុនហ្នឹងហើយហើយមុននឹងចូលដល់កម្មវិធីរបស់យើងជាបន្តបន្ទាប់ក៏សូមជម្រាបឱកាសនេះតាមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីរបស់យើងជាមួយសិនណាតើអ្នកគិតពីសុខភាពមែនទីសូមជ្រើសរើសអ្វីដែលល្អសម្រាប់សុខភាពអ្នកទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% Freshy ទំពាំងបាយជូរពីផ្លែទំពាំងបាយជូរពិតៗញ៉ាំទឹកផ្លែឈើ Freshy សម្បូរដោយវីតាមីនរសជាតិឆ្ងាញ់អារម្មណ៍ស្រស់ស្រាយនិងសុខភាពល្អ Freshy ស្រឡាញ់សុខភាព Freshy ស្រឡាញ់អ្នកទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100%ចាលោកសេនាងកញ្ញាឥឡូវនេះក៏សូមគោរពអញ្ជើញវត្តមានរបស់តារាកិត្តិយសរបស់យើងទាំងអស់គ្នាឡើងមកលើវេទិកាដើម្បីរំលឹកកំសាន្តនិងច្រៀងបទចម្រៀងដើម្បីបិទនឹងក្នុងកម្មវិធីរបស់យើងបាទភ្លេងតោះMore.
បងបងទាំងអស់គ្នាតាមពិតហ្នឹងមិនមែនទួលនីតិខ្ញុំទេតែទួលនីតិតារាកិត្តិយសហើយបើឲ្យចាប់ព្រាមឥឡូវណាព្រោះមានណាជើងឥឡូវប្រែជើងមកបងដឹងថាណៃដំបងកម្មវិធីមកជើងបាត់ហ្នឹងបើដល់រៀងជើងទេព្រោះចលែងហ្នឹងចំណេញបងប្រុសតាមកម្មវិធីឥឡូវសុំដៃរ៉ាំងមួយទៀតអញ្ចឹងមានទៅវិញក៏មិនប្រាប់ទេមិនប្រាប់ទេមិនប្រាប់គឺអូនមិនខ្វល់ដល់ឈឹកបាត់បងអូចេះថាតាមុនអូឡាឡាហៅមកទៅទៅទៅពេកអូចាអូឡាឡាកមុនគេហៅមក4នាក់ចាចាស្រីស្អាតដូចទេពអសតែសំលេងហេមហាយ៉ាប់អូថ្ងៃនេះដឹងខ្លួនតាហ៎ដឹងតាតែយើងត្រូវទទួលស្គាល់ការពិតមនុស្សបងពេកកើតគេបើគេស្លាញ់ខ្ញុំគេស្លាញ់រូបខ្ញុំគេមិនស្លាញ់សំលេងខ្ញុំទេប៉ុន្តែសំលេងខ្ញុំពេកខ្លះគេចូលចិត្តដែរបងពេកកើតពេលបងឯងកើតបញ្ញាពេកភ្លេចយកសំលេងព្រោះមកយកទៅរៀងមកអត់ទេយកសំលេងពេកមិនបានទេសบายចិត្តទៅបានពេកខ្លះអត់ដើរខាងក្រៅនៅក្រៅទូទួសទូសឹកជើងខ្លះអត់ស្គាល់ទេបងតែដល់ពេលនិយាយដល់មុខមើលអត់ដាច់មើលដាច់ញ៉ាំមែនតែមិនអត់ខ្វក់ពេកឬក៏ស្អាតពេកអត់ក្រក់វាអត់ស្អាតដូចក្នុងទូទួអត់ដូចពេលផាត់មុខហើយប៉ុន្តែបើលើសំឡេងមិនអាចអ្នកណាមួយប្រឡំបានទេគេថាអូអ្នកនេះចន់ចាន់មែនទេឬក៏ប្អូនគេថាខ្ញុំនៅក្រៅខ្វែងជាងហ្នឹងអូដឹងស្អីនោះបានរនមើលជួយមើលបានរនខ្ញុំថាហ្នឹងឯងខ្ញុំប្អូនចន់ចាន់ឯងសំឡេងហ្នឹងអូណ៎អ្នកបងបែនរនពេកមាត់អ្ហ៎ចាំអ្នកបងបែនរនមាត់រៀងចពុបពួយតិចចាតាមពិតមែនពេកទេចាអូធម្មជាតិអញ្ចឹងមែនតែគាត់ដូចត្រូវស្រាប់ពលបងអរគុណណាស់អរគុណដល់បងៗទាំង3ដែលបានជួយរួមកម្មវិធីពេញចិត្តពីអត់ថ្ងៃអាទិត្យផ្ដល់នូវភាពសប្បាយរីករាយជូនដល់ទស្សនិកជនដែលគាត់នឹងហត់ពីការងារបាទជួយចុងក្រោយបាទសូមជួយបាទខ្ញុំសូមបាទសូមថ្លែងអំណរគុណដល់ My TV ហើយជំនិច្ចកាលដែលផ្ដល់កិត្តិយសឲ្យខ្ញុំបាទបានចូលរួមនៅក្នុងកម្មវិធីសប្បាយៗចាស់ឲ្យបានសប្បាយអញ្ចឹងវាកើតនៅយើងមិនទាន់ចាស់ទេជូនពរដល់ទស្សនិកជនទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខនឹងមានសុខភាពល្អអរគុណបាទណាសេខេនមកម្ដងអូយសេខេនហែនមែនអូជាអង់គ្លេសពីបិមាត់សេខេនទេសេខេនអូស្មាសេខេនហែនតែវាអាចដែរសេខេនមែនទេសេខេននឹងទី2បាទចាចាតែតែទី2ទៅដែរចាគេមកចាអូសូមអរគុណចំពោះកម្មវិធីពេញចិត្តឬអត់ថ្ងៃអាទិត្យព្រោះពេញចិត្តឬអត់ថ្ងៃសៅរ៍នោះខ្ញុំចូលឡើងសាមឯងចាតាំងបើកគេលេងហើយចាមកពីសាំពេកចាមកពីសាំពេកចាមកពីសាំពេកបានលើកមកដល់ថ្ងៃអាទិត្យមួយទៀតចាអូសាំទាំងអស់ទៅហ៎អូមែនទេគឺប្រហែលតែគេអ្នកដែលចង់កម្មវិធីគេគិតថាលីងខ្ញុំចូលកម្មវិធីគេម្ដងដល់ល្បីអញ្ចឹងគេអញ្ជើញតតគេសុកចិត្តណែពេញចិត្តឬអត់ថ្ងៃអាទិត្យហ្នឹងគេបង្កើតដើម្បីខ្ញុំឯណាហើយដឹងចាគេយករ៉ូលីនហ្នឹងដោយសារគេថាមានយករ៉ូលីនណាចាហ្នឹងឃើញហ៎ចន់ថាដល់បាត់មុខគេយកស្ពอนเซอร์ធំមួយចាគឺចាហាងផាត់មុខធ្វើសក់ចន់ចាន់ចាអរគុណចាខ្ញុំចាអរគុណចំពោះ My TV បានអញ្ជើញយើងខ្ញុំទាំង3អ្នកជាថ្មីម្ដងទៀតណាពេញចិត្តឬអត់ថ្ងៃអាទិត្យថ្ងៃសៅរ៍ហ្នឹងច្រើនដងហើយណាចាសង្ឃឹមថាថ្ងៃអាទិត្យហ្នឹងមានបន្តបន្តទៀតទៅចាចាំប្រហែលជា2ឆ្នាំទៀតយើងជើញបងមកម្ដងទៀតអត់ទេខាសប្ដាហ៍ទី12ហ្នឹងប្រកួតប្រជែងជាមួយនឹងប្អូនដារ៉ូចូលសម្លេងហ្នឹងគឺខ្ញុំចាចាតួស្រីសម្លេងប្រុសចាទៅវិញទៅហាត់ទៅចាចាំបងស្រីប្អូនដារ៉ូងាកមើលមុខចំអញ្ចឹងហ្មងអូខ្ញុំមើលព្រោះតែតម្លាប់ហៅមករោហៅប្អូនដារ៉ូអញ្ចឹងណាបាទពេលខ្ញុំមើលតែខាងនេះចាអរគុណអរគុណដល់ទៅពេលបងស្រួលម្ដងមានតែការអរគុណចន់ចន់កាន់សាឡុននេះអត់អីទៅពេលសេរីវត្តនិយាយហើយចាចាសូមចាំបងស្រួលបាទជើងសម្រាប់នាងខ្ញុំចំណិតចកាលតែញចំកម្មវិធីរបស់ My TV នេះគឺតែងតែមានវត្តមានមិនថាតិចថាច្រើនលេងបានដូចគេអីប៉ុន្តែថ្ងៃនេះស្វាយចិត្តព្រោះបាក់កម្មវិធីមកគឺថាជោគជ័យហ្មងមួយបងសេដ្ឋាចឹងហើយចង់ឲ្យមកអាផ្លែក៏ផ្លែមិនចេញដែរអញ្ចឹងមានអារម្មណ៍ថាឆ្នាំនេះប្រហែលជាហេងយើងឡើងហើយបងណាចាពីព្រោះខ្វះណាយើងចាប់ដៃគូភ្លាមគឺថាយើងឈ្នះអត់បានទៅញ៉ាំអាទឹកខ្មៅខ្មៅអីមិញទឹកពីណាទឹកពីណីព្រោះមិញម្នាក់ៗញ៉ាំមួយធ្វើដូចបកាណាចាបន្ទាប់មកឃើញថាបន្ទប់ទឹកត្រង់ជួរគ្នាមិនមែនទេណាចាហើយអត់មានអីទេមានតែអរគុណទៅដល់អ្នករៀបចំកម្មវិធីនិងខាងស្ថានីយ៍ទូរទស្សន៍ដែលតែងតែផ្ដល់ឱកាសឲ្យយើងខ្ញុំជាសិល្បករសិល្បករនេះទាំងអស់ហើយជាពិសេសក្រុម Cambodia Super Model ជើងអត់ឆ្លៀតអត់នៅតែឆ្លៀតប្រម៉ូសិនតបានចាបាននៅនឹងឆ្នាំបាយអូនចាគ្រប់គ្រប់កន្លែងទាំងអស់ឲ្យតែឃើញសេរីខ្ញុំនឹង Cambodia Super Model ចាហើយសូមជូនពរឲ្យដំណើរការកម្មវិធីជាពិសេសកម្មវិធីថ្ងៃនេះជាថ្ងៃ
บักฉะมีนฉุกไฟบ้านน้ำฉุกไฟติดสัปดาห์ที่สัปดาห์ที่ปีจานจังเพื่อนห้าสบายเรียตุบานจกใจให้จุนโปไอบองโอนบานสกปรกรอดึกนี่หนึ่งชั่งทำไมจัดโจดอชั่งจันให้ชั่งจันหัวห้าชั่งจันหัวห้าจะลำจัดการจันจ้าโจชั่งขมาหนึ่งมาตองติดนำขมาเนี่ยส้มเอาสไลซ์สุดสไลซ์แปะมีโกมีดอลกรุบกรุบกุศลจ้ะสมบัติชนะส้มจุนิปลีบองบองทำไมบ้านเนี่ยบ้านจานจุกเนี่ยกากระไรติดอ่ะคือជាលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីកម្មវិធីរបស់យើងគឺកម្មវិធីពេញចិត្តឬអត់ថ្ងៃអាទិត្យក៏បានដល់ពេលវេលាដែលត្រូវគ្រប់លាពីអារម្មណ៍លោកស្រីនិងកញ្ញាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់លីស្តមែនដែលតែងតែឧបត្ថម្ភសម្ភារបំពាក់អរគុណដល់ចន់ច័ន្ទសាឡនដែលបានផាត់មុខធ្វើសក់មានអាស័យឋានផ្លូវកម្ពុជាក្រោមហើយអរគុណទៅដល់ចន់ច័ន្ទសាឡនដែលបានខាត់ស្បែកជូនដល់រ៉ូលីនដែលធ្វើឲ្យរ៉ូលីនគឺសទៅពីមួយសប្តាហ៍ទៅមួយសប្តាហ៍ខ្ចីញញចាអរគុណបាទរកកំហុសឆ្គងនៅក្នុងកម្មវិធីពេញចិត្តឬអត់ថ្ងៃអាទិត្យបើសិនជាមានការខុសឆ្គងនៅត្រង់កន្លែងណាសូមថាអរលោកស្រីនិងញាតិអរគ្នានឹងខន្តីអភ័យទោសបើសិនជាចង់បើប្រទូសរបស់រ៉ូលីនបានហើយអូប៉ែនរ៉នបាទចាអរគុណយើងនឹងជួបគ្នាតាមសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះយើងខ្ញុំអ្នកនាងសូមអរគុណសូមគោរពលា